បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាក្នុងវីដេអូនេះខ្ញុំសូមបង្ហាញពាក់ព័ន្ធនឹងការបើកពាណិជ្ជកម្មនៅក្នុង Channel ដែលយើងទទួលបាន Monetize អញ្ចឹង Channel នេះទទួលបាន Monetize ថ្ងៃទី11ខែ5 2021វេលាម៉ោងប៉ុណ្នេះហើយម្ដងថ្ងៃនេះគឺថ្ងៃទី18មិនទាន់បានបើកពាណិជ្ជកម្មផងអូខេនៅពេលដែលយើងទទួលបានការបើករកលុយគឺ YouTube បានចេញ notification មួយនៅកន្លែងត្រង់នេះតែម្ដងបងប្អូនបាទជាមួយ copyright strike ក៏វាបង្ហាញនៅកន្លែងហ្នឹងដែរអញ្ចឹងគឺជាផ្ទាំងព័ត៌មានរបស់ YouTube ដែលបានបង្ហាញយើងអញ្ចឹងឥឡូវនេះគឺ channel យើងទទួលបាន monetize ហើយអញ្ចឹងយើងចូលទៅបើកពាណិជ្ជកម្មអញ្ចឹងបងប្អូនសូមចូលមកកាន់ content បាទសូមចូលមកកាន់ content វីដេអូបងប្អូននេះតមកទៀតបងប្អូនឃើញហើយពាក់ព័ន្ធនឹង Dola គឺយើងមានប្រមាណវីដេអូនេះទេបាទអូខេដែលជា channel ដែលប្រម៉ូទម៉ោងបាទនេះគឺប្រម៉ូទម៉ោងអស់4វីដេអូបាទអូខេហើយការប្រម៉ូទម៉ោងហ្នឹងត្រូវត្រា1ម៉ោងឡើងទើបអាចប្រម៉ូទបានហើយជា original បងប្អូនឃើញការប្រម៉ូទវាមិនមែនថត់តែមិនមែនថាអត់ approve ទេសំខាន់វីដេអូរបស់យើងខ្លួនឯងបាទវីដេអូម្ចាស់ដែលធ្វើហ្នឹងត្រូវប្រកាសថាវាជា original ធ្វើដោយផ្ទាល់ដៃធ្វើដោយសំឡេងផ្ទាល់មិនមានការ live មិនមានការកាត់តមិនមានការ download មកពីណាទាំងអស់បាទអញ្ចឹងទើបវា approve បាទអរគុណទោះបីយើងចាក់ខ្លួនឯងក៏ដោយក៏វាត្រូវអញ្ចឹងដែរបាទអរគុណណានេះគឺ tip សម្រាប់បងប្អូនគ្នាដែលត្រូវយល់បាទនេះគ្រាន់តែចុចប៉ានេះមកយើងចុច on មកគឺអូខេហើយហើយយើងបងចូលមកកន្លែងនេះដាក់ថា none about ហើយយើងចុច submit for ad ណា save for ad អញ្ចឹងយើងចុច submit អញ្ចឹងវាធ្វើការបើកពាណិជ្ជកម្មហើយអញ្ចឹងឧទាហរណ៍ថាបងប្អូនមានច្រើនវីដេអូធ្វើមិនទៅបាទអញ្ចឹងបើសិនជាមានច្រើនវីដេអូយើងមានកន្លែងនេះកំណត់1រ៉ូប្រហែលវីដេអូបងប្អូនអាចជ្រើសរើស50វីដេអូក្នុង1រ៉ូហ្នឹងមួយ page ហ្នឹងតែម្ដងអញ្ចឹងដោយសារវីដេអូនេះតិចទេបាទអញ្ចឹងយើងគ្រាន់តែ select ទាំងអស់កន្លែងនេះណាបាទ select ចឹងមកហើយយើងចូលមកកាន់ edit ឡើងនេះបាទយើងមិនចាំបាច់មួយដូចមិញទេយើងចុច edit ហើយចុច monetization ហើយចុចកន្លែងនេះឲ្យវា on បាទពី off ទៅ on បាទហើយចុច update video ហើយចុច I understand ពេលនោះរាល់វីដេអូទាំងអស់វានឹងធ្វើការបើកពាណិជ្ជកម្មទាំងអស់បើក on មកទាំងអស់តែម្ដងបាទអូខេហើយបើសិនជាមានបន្តទៀតបងប្អូនធ្វើបន្តទៀតណាដោយសារយើងមានតែប្រហែលវីដេអូហ្នឹងទេអញ្ចឹងយើងធ្វើតែមួយ tape ទេបាទយើងមើលបន្តទីកន្លែងនេះចុចតទៅមុខទៅយើង select ដូចគ្នាធ្វើឡើងវិញដូចគ្នាបាទនេះគឺជាការបើកពាណិជ្ជកម្មនៅក្នុង YouTube ហើយខ្ញុំបង្ហាញមួយទៀតពាក់ព័ន្ធនឹងការមើលពាណិជ្ជកម្មបន្តទៀតបាទដោយសារឥឡូវហ្នឹង YouTube បានបើកពាណិជ្ជកម្មហ្នឹងគឺឲ្យតែមាន8នាទីឡើងគឺ YouTube គេហៅថា mid row ad គឺដាក់ពាណិជ្ជកម្មឲ្យយើងច្រើនបាទយើងមិនបាច់ចាំអង្គន់ដូចលើកមុនទេលើកមុនយើងចូលអង្គន់ប៉ុន្តែឥឡូវហ្នឹងគឺ YouTube វាដាក់ឲ្យបន្ទាប់ពីយើងថតវីដេអូបាន8នាទីឡើងហើយ8នាទីឡើងហ្នឹងផុសភ្លាមហ្នឹងមិនមែនពាណិជ្ជកម្មចូលភ្លាមទេវានៅត្រួតពិនិត្យហើយវាដាក់ពាណិជ្ជកម្មចូលឲ្យយើងតាមអ្វីដែលជា standard របស់ YouTube បាទព្រោះចំណុចខ្លះគេត្រូវការត្រួតពិនិត្យវីដេអូយើងថាតើគួរតែដាក់ពាណិជ្ជកម្មណាចូលពាណិជ្ជកម្មកន្លែងណាអញ្ចឹងបងប្អូននេះបាទអញ្ចឹងបានគេមានពាក្យថា check ហ្នឹងគឺវាត្រួតពិនិត្យcontent វីដេអូតើគួរដាក់ពាណិជ្ជកម្មណាចូលបាទដោយសារឥឡូវហ្នឹងគឺមានការពង្រឹងពាក់ព័ន្ធនឹងការដាក់ពាណិជ្ជកម្មបាទឥឡូវនេះវីដេអូរបស់យើងត្រូវបានបើកពាណិជ្ជកម្មអស់ហើយអញ្ចឹងបងប្អូនអាចមើលបាននៅពេលដែលបងប្អូនចុច edit detail នៅលើវីដេអូហ្នឹងហើយបងប្អូននេះចូលមកកាន់កន្លែង monetization ខាងឆ្វេងដៃនេះបាទខាងឆ្វេងដៃនេះគឺមានពាក្យ monetization បងប្អូននឹងឃើញពាក់ព័ន្ធនឹងពាណិជ្ជកម្មចេញមកបែបនេះកន្លែងនេះគេហៅថា mid row ad បងប្អូនឃើញទេ during video មានថាពាក់កណ្ដាលនៃវីដេអូបាទអញ្ចឹងយើងកន្លែងនេះគឺវាមិនទាន់បានត្រួតពិនិត្យអស់ទេអញ្ចឹងកន្លែងនេះគឺយើងពាក្យថា place automatically អញ្ចឹងវាធ្វើការ process ជាមួយនឹង automatically នេះបំបែកច្រើនមែនទែនបាទពាណិជ្ជកម្មប៉ុន្តែមិនទាន់បានចូលទេបងប្អូនណាបន្ទាប់ពីយើងចុចអញ្ចឹងហើយវាត្រូវការ take time បាទដោយសារយើងទើបតែបើកពាណិជ្ជកម្មឡើងមកទេអញ្ចឹងទោះបីយើងចុចដាក់ក៏អត់បានដែរបាទយើងចុចដាក់បាន menu នេះ add break menu បាទយើងដាក់ថែមបងប្អូននេះបាទឃើញទេនេះគឺជាការដាក់ menu ប៉ុន្តែយូរទៅខ្ញុំrecommendឲ្យបងប្អូនដាក់ automatically ចេះល្អជាងព្រោះ YouTube វាចាប់ content ល្អដាក់ចូលឲ្យយើងបាទយើងមិនបាច់ចាំដាក់ menu ទៅទេបាទបច្ចុប្បន្នណាបើយើងចង់ដាក់ខ្លួនឯងក៏បានតែខ្ញុំជាការ recommend គឺឲ្យ YouTube ដាក់ខ្លួនឯង automatic ល្អជាងបាទបន្តមកទៀតបងប្អូនបន្ទាប់ពីបើកហើយបងប្អូនចូលមកកាន់កន្លែង setting នេះមើលកន្លែងពាក្យថា default upload ហើយយើងមើលកន្លែង monetization អញ្ចឹងប្រកាសថាកន្លែងនេះគឺវាគ្រីសទាំងអស់ណាបាទគ្រីសទាំងអស់ដើម្បី YouTube ធ្វើការត្រួតពិនិត្យហើយវាដាក់ automatic ពាណិជ្ជកម្មណាដែល skip ad ពាណិជ្ជកម្មណាដែលមិន skip ad យើងមិនបាច់ទៅចុចជ្រើសរើសទេឥឡូវហ្នឹងគឺ YouTube វាបានកំណត់ឲ្យយើងរួចជាការស្រេចបាទ
បាទនេះជាការ update ថ្មីហើយជាការដែលធ្វើឲ្យយើងនឹងងាយស្រួលយើងគ្រាន់តែផលិតវីដេអូទៅ YouTube ជាអ្នកដំណើរកម្មឲ្យយើង automatic តែម្ដងយើងមិនចាំបាច់ទៅខ្វាយខ្វល់នឹងការដាក់ទេហើយមួយទៀតពាក់ព័ន្ធនឹងកន្លែងហ្នឹងគឺមានតែប៉ុណ្្នឹងទេអូខេបាទហើយយើងមើលវីដេអូគាត់ណាវីដេអូគាត់មាន detail មាន description បាទ description មានអីចឹងឯងបាទនេះបាទមាន playlist អត់មាន playlist ទេហើយជាមួយនឹង tag បាទ tag អត់ tag ដែរឃើញទេបាទចឹងដូចគ្នាដែរសំខាន់គឺវីដេអូយើង original ប៉ុន្តែបើអត់ tag អត់មានការរៀបចំល្អទេក៏មិនសូវ rank ដែរបាទអរគុណជូនពរម្ចាស់ channel ទទួលបានជោគជ័យបន្តណាអរគុណច្រើនឥឡូវនេះ channel បាន monetize ហើយបើសិនជាមើលឃើញគឺអបអរសាទរទាំងអស់គ្នាបាទអរគុណជួបគ្នាវីដេអូក្រោយ